មកស្បាហេតុអីបានជាអូនមិននិយាយរឿងនេះតាំងពីដំបូងមកឲ្យខ្ញុំសុំតបមកខ្ញុំមិននឹកស្មានថាលោកពុកខ្ញុំយកខ្ញុំធ្វើជារនាងទៅបិទបាំងរឿងអាក្រក់ទាំងនេះទេគោលដៅទី1របស់ពូគឺគ្រួសារសិទ្ធិពងហើយអ្នកបន្ទាប់គឺគ្រួសារក្មួយរបស់ពូបើចង់សម្រាប់គ្រួសារទាំងពីរគឺយើងត្រូវកំចាត់អាឯងកូនប្រសាសិទ្ធិពងនិងនាងកេសរជាមុនសិនទុកឲ្យខ្ញុំជាអ្នកចាត់ការលើខ្លួនឯងអ្នកចូលធ្វើអីណាន េះលោកបងកំពុងតរនាងកេសរនោះមែនអត់ខ្ញុំថាលោកបងមិនបាច់រនាងទៀតទេព្រោះថាពេលនេះនាងចាក់ចេញពីទីនេះហើយវាល្អសម្រាប់សពណ៌តែមិនមែនសម្រាប់ខ្ញុំ